បាទហើយបាទជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការអនលេខតម្រុយបាទនៅក្នុងបាទថ្ងៃទី10បាទខែ2ឆ្នាំ2026យើងបាទតោះនឹងអរគុណច្រើនមែនតើពុកម៉ែបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលរងចាំនៅលេខតម្រុយបកមីនបាទថ្ងៃទី10នេះបាទឥឡូវយើងមកបានមកជួបគ្នាម្ដងទៀតណាបាទអញ្ចឹងបាទពុកម៉ែបងប្អូនដែលចូលមកក្រោយក្រោយបាទដែលមិនទាន់បានជួយ Subscribe នៅ Channel បកមីនទេបាទកុំភ្លេចទៅការជួយ Subscribe ក្នុង Channel បកមីនម្នាក់មួយម្នាក់មួយផងបាទ ដើម្បីទទួលបានបាទរកការឲ្យលេខលំប្របពី admin បាទជាប្រចាំថ្ងៃណាពុកម៉ែផងបាទតោះឥឡូវហ្នឹងបាទកុំឲ្យរងចាំយូរបាទយើងទៅយកជាមួយនឹងលេខតម្រុយទាំងអស់គ្នាតែម្ដងទៅអឺឥឡូវយើងទៅយកបាទពីរលេខមុនហ្មងទៅពុកម៉ែផងបាទតោះពីរលេខថ្ងៃទី10យើងគឺយើងលេងបាទ46បាទចាំតិចសិនទៅពុកម៉ែនេះបាទពុកម៉ែផងយើងអាចកលេចមើលបាទទៅលើអេក្រង់បានបាទគឺយើងលេង46បាទ93បាទ7456បាទពីរលេខយើងណាហើយពុកម៉ែផងយើងអាចមើលបានបាទជាមួយនឹងពីរលេខយើងបាទអញ្ចឹងបាទពុកម៉ែបងយើងស្រឡាញ់អាចយកទៅលេងបានបាទហើយចំពោះវេនដែលយើងលេងនេះបាទមានបានដាក់នៅខាងលើហ្នឹងហើយបាទអញ្ចឹងបើពុកម៉ែបងយើងអត់ដឹងទេបាទគឺយើងលេងម៉ោង4កន្លះល្ងាចឆ្នោតយួនបាទនិងម៉ោង6កន្លះល្ងាចឆ្នោតយួនបាទហើយវេនដែលយើងលេងក៏ពីរវេនឯងបាទលេងឆ្នោតយួនម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចបាទអញ្ចឹងបាទពុកម៉ែបងយើងស្រឡាញ់អាចចាប់យកទៅលេងបានចាប់យកទៅ4គ្រាប់ទៅលេងក៏បានបាទឬក៏ពុកម៉ែបងយើងស្រឡាញ់គ្រាប់ណាអីអាចយកលេងបានដូចគ្នាហើយចំពោះពីរលេខបាទពុកម៉ែបងយើងដែលចូលមកបាទក្រោយៗបើសិនជាអត់ដឹងបាទពីរលេខយើងគឺយើងមិនបាច់គុណក៏បានដែរបាទអញ្ចឹងបើពុកម៉ែបើយើងចង់គុណក៏គុណទៅចុះបាទអត់គុណក៏អត់ទៅបាទដោយសារតែពីរលេខគឺយើងមិនសូវផ្ដោតខ្លាំងដូចជាលេខធំទេតោះឥឡូវហ្នឹងបាទកុំឲ្យរងចាំយូរបាទយើងទៅយកជាមួយនឹងលេខអូសិនបាទចាំយកលេខធំហ្មងពុកម៉ែបងប្អូនបាទតោះអឺលេខអូយើងអាហ្នឹងគឺយើងលេងអុកតុងខ្សែក៏ដូចជាអុកតុងចិត្តបាទអញ្ចឹងបងប្អូនយើងដែលតែងបាទតែលេងលេខអូបាទចង់លេងលេខអូឯក៏មានមានទេពុកម៉ែបងបាទអាចអូសបានដល់2វេហ្នឹងបាទ4និងម៉ោង6បាទចូលម៉ោងណាម៉ោងណាយើងជួបគ្នាបាទថ្ងៃស្អែកយើងនឹងផ្ទៀងទាត់ជូនពុកម៉ែបងយើងទាំងអស់គ្នាបាទអញ្ចឹងបាទពុកម៉ែបងយើងអាចឆ្លៃអាចយកលេខបានណាបាទហើយនេះគឺជាលេខតម្រុយទេបាទអញ្ចឹងបាទពុកម៉ែបងយើងឆ្លៃយកទៅលេខបានបើសិនជាមិនឆ្លៃទេគឺមានអបខំទេគឺទុកនៅហ្នឹងហើយបាទពុកម៉ែបងយើងមើលទុកជាការកំសាន្តក៏បានដែរបាទគឺអត់បខំទេពុកម៉ែបងតោះហើយបងប្អូនយើងបាទសុំចិត្តពុកម៉ែបងយើងបន្តិចបាទមករយក3លេខណាបាទបងប្អូនយើងដែលចូលមកក្រោយក្រោយបាទដែលមិនទាន់ធ្វើការជួយ Subscribe នៅ Channel បតមានទេបាទជួយជួយ Subscribe ម្នាក់មួយម្នាក់មួយទៅបាទដើម្បីពេលដែលមានផលលេខតម្រុយបាទក៏ដូចជាដាក់នៅលេខតម្រុយហ្នឹងបាទក៏ពុកម៉ែបងយើងបាទបានឆាប់ឃើញអញ្ចឹងណាពុកម៉ែបងប្អូនគ្នាបាទគឺសុំតែប៉ុណ្្នឹងទេបាទតោះឥឡូវហ្នឹងបាទកុំឲ្យរងចាំយូរបាទកុំឲ្យចាំយូរបាទយើងទៅយកជាមួយនឹងលេខធំទាំងអស់គ្នាបាទអឺចំពោះលេខធំបាទថ្ងៃទី10បាទខែ2បាទ2026យើងហ្នឹងបាទគឺយើងមាន768បាទចំពោះលេខធំនេះគឺមាន768បាទដូចជា125បាទដូចដែលមានដាក់នៅលើអេក្រង់ហ្នឹងអញ្ចឹងបាទអញ្ចឹងបាទប៉ុន្មានពេលយើងឆ្លាញ់អាចយកតលេខបានបាទជាមួយនឹង3លេខរបស់យើងហ្នឹងគឺយើងលេងបានឆ្នោតយួនដូចគ្នាបាទលេខតម្រូវដែលមានដាក់នៅខាងលើហ្នឹងគឺយើងលេងតែឆ្នោតយួនទេពុកម៉ែបងបាទគឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចបាទតែបើថាពុកម៉ែបងច្រឡំតែចាក់ខ្មែរគឺចប់តែម្ដងបាទគឺមានលេងតែឆ្នោតយួនទេបាទបើថាចាក់ឆ្នោតខ្មែរចូលអត់អីទេពុកម៉ែបងបាទចាក់តែអត់ចូលគឺអំបិលណាបាទអញ្ចឹងបាទពុកម៉ែបងយើងអាចយកលេខបានបាទវេនដែលយើងលេងដែលមានបច្ចេកចាំគឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចឆ្នោតយួនបាទតោះហើយចំពោះ3លេខមានសូមបញ្ជាក់ម្ដងទៀតបាទ3លេខគឺយើងចាក់គុណបាទពុកម៉ែបងតែចង់លេងអា3លេខបើថាលេងយើងលេងគុណតែម្ដងទៅបាទថាមិនគុណទេបាទគឺមិនងាយចូលទេបាទបើថាបងប្អូនយើងលេងអា3លេខមិនគុណគឺអត់ងាយចូលតែម្ដងបាទបើតា2លេខបាទប៉ុន្មានយើងមិនបាច់ជាមិនបាច់ជាគុណក៏បានដែរបាទគឺអត់អីទេបាទពីរលេខយើងគឺលេងធម្មតាធម្មតាទៅបាទឬក៏ចង់បាទពុកម៉ែចង់រកអីក៏រកទៅបាទស្រេចទៅលើយើងទេពុកម៉ែបងប្អូនបាទតោះហើយការលេងតម្រុយបាទស្រាក់ថ្ងៃទី10ហ្នឹងគឺមានតែប៉ុណ្្នឹងដែរទេបាទអត់មានអីវែងឆ្ងាយទេបាទអញ្ចឹងបាទអរគុណច្រើនមែនតើបាទពុកម៉ែអ្នកដែលបានចូលមើលបាទក្នុងការលេងតម្រុយនេះបាទហើយនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយៗទៀតបាទអរគុណច្រើនបាទ។